Thank you.
Thank you.
បងសិនជារបងខ្មែរចាចារាតារាមណាជារបងខ្មែរចាចារាតារាមបងវិញវិញកំបងអងអើយប្រាំមួយអប្រាំងរត់ព្រៀនព្រៃអដេញស្ទឹកប្រាំងព្រៃនៅរត់បាត់ចាសឲ្យព្រៀនបាញ់នៅខំមកដងតានាងណាព្រៀនបាញ់នៅខំមកដងWe'll be right back.
Thank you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 .
Mm-hmm.